ចិត្តសិនទៅអូន មែនថាមិនមុំស្រីមកដេកផ្ទះទៅចុះវាជាស្អីហាវាជាស្អីវាជាស្អី អូអូអូឈឺម៉ាក់ឈឺម៉ាក់អត់ខ្ញុំឈឺណាស់ម៉ាក់ ហាវាស្អីឈឺខំខំបែបផ្ដាក់បែបហ្នឹងហាហាត់បានជាធ្វើចរិតព្រានអេណែកាប៉ែងនៅពីកំឡោះណាប៉ែងគឺជាមនុស្សត្រឹមត្រូវណាប៉ែងគឺជាមនុស្សល្អជាមនុស្សគួរឲ្យគោរពបើដូចជាឯងទៅឯងនេះឯងនេះពិតជាផ្ដេសផ្ដាស់ហាវាស្អី ម៉ាក់បាទឈឺខ្ញុំឈឺណាស់ខ្ញុំមិនបាននាំស្រីមកដេកណា អូដល់ដកសារទៀតហើយនេះឃើញច្បាស់នឹងភ្នែកបែបហ្នឹងហើយឯងនេះពិតជាចរិតអន់ពិតមែនណារិកសីហាអូចរិតបែបនេះឯងអាចកាត់ទៅតារបស់ឯងតារបស់ឯងគឺបែបនេះបងក៏ដូចគ្នាដែរហេតុអីក៏មិនចេះបដៅកូនបែបនេះកូននេះបែរជាកាត់ទៅរបស់ឯងអញ្ចឹងតែកូននេះវាជួយចិត្តប្រើហិង្សាគ្នានេះកំណត់អាក្រក់ណារិកសីឯងនេះ គឺហឹង្សានឹងកាត់អូនហ្នឹងហើយ ពូនោះ ម៉ាក់អូយបាននេះបាននេះម៉ាក់ខ្ញុំឈឺណាស់ខ្ញុំមិនបាននាំស្រីមកដេកទេ ហើយជួយមើលស្អីគេ ម៉ាក់មិនឃើញទេជាក្មេងតា ក្មេងស្រីកុំប្រាប់ថា កុំប្រាប់តែឯងនេះបំពេញក្មេងស្រីដែលមិនទាន់គ្រប់អាយុហ៎រាជសី។